អរគុណព្រះអង្គហើយថ្ងៃនេះខ្ញុំសូមបើកពីជាមួយខ្ញុំនៅលោកកបាត់ចំពុក36ខ12យើងរៀនពីពួកកូនចៅអេសាវដែលគេហៅជាសាសមួយហៅថាសាសអាមេឡេកអេទីណាជាប្រពន្ធចុងរបស់អេលីផាជាកូនអេសាវនាងបានបង្កើតអាមេឡេកឲ្យអេលីផានោះសុទ្ធតែជាពួកកូនចៅរបស់អាដាប្រពន្ធអេសាវទាំងអស់អរគុណព្រះអង្គអរគុណព្រះអង្គយើងឃើញថាពួកនេះយើងដឹងថាអេសាវជាបងយ៉ាកុបអញ្ចឹងហើយដូច្នេះនៅក្នុងសាច់រឿងនេះបានថាអេសាវនេះមានប្រពន្ធហើយបន្តមកមានកូនមានចៅតទៅទៀតគឺមានកើតកើតសាសមួយដែលហៅថាសាសអាមេឡេកហើយដូច្នេះសាសនេះយើងប្រៀបមកដល់ថ្ងៃនៅក្នុងកាពីឲ្យយើងយល់ថាសាសនេះប្រៀបបានដូចជាអរិយសត្វតាំងដែលប្រឆាំងជាមួយនឹងអ្នកតែគ្រីស្ទានហើយដូច្នេះឲ្យយើងមើលពីសាច់រឿងទី2ហ្នឹងដើម្បីឲ្យយើងមើលពេលឥឡូវនេះហើយនឹងមើលពីសាច់រឿងនៅក្នុងកាពីសញ្ញាចាស់នោះហើយខ្ញុំសូមឲ្យបងប្អូនបើកនៅកាពីនិខមណាំជំពូក17នៅក្នុងទំព័រ96នៅក្នុងចំពោះ17ពីខ8ទៅដល់ខ16វាបានជូនថានោះសាសអាមេឡេកក៏មកច្បាំងនឹងពួកអ៊ីស្រាអែលនៅត្រង់រ៉េធីឌីមហើយម៉ូសេបង្គាប់ដល់យូស្វេថាចូលឯងទៅកែនរើសមនុស្សមកហើយចេញទៅតទល់ជាមួយនឹងសាសអាមេឡេកទៅថ្ងៃស្អែកនេះអញនឹងកាន់ដំបងព្រះយេព្រះទៅឈរនៅលើកំពូលភ្នំយូស្វេក៏ធ្វើដូចជាម៉ូសេបានបង្គាប់លោកទៅច្បាំងនឹងសាសអាមេឡេកហើយម៉ូសេអរ៉ុននិងហឺក៏ឡើងទៅលើកំពូលភ្នំបើកាលណាម៉ូសេលើកដៃឡើងទៅលើនោះខាងសាសអ៊ីស្រាអែលមានកម្លាំងជាងតែបើកាលណាម៉ូសេដាក់ដៃចុះនោះខាងសាសអាមេឡេកមានកម្លាំងជាងវិញតែម៉ូសេទៅជារយដៃណាស់បានជាគេយកថ្មមកដាក់ឲ្យលោកអង្គុយចុះរួចអរ៉ុននឹងហើក៏ឈរត្រដៃលោកទាំងសងខាងដូច្នេះដៃលោកបាននៅនឹងដដែលដរាបដល់ថ្ងៃលិចយូស្វេក៏បានឈ្នះអាមេឡេកព្រមទាំងពួកពលគេដោយមុខដាវរួចព្រះយេហូវ៉ាទ្រង់មានបន្ទូលទៅម៉ូសេថាចុះកត់រឿងនេះចុះក្នុងសៀវភៅទុកជាសេចក្តីរំលឹកហើយនិទានប្រាប់ឲ្យយូស្វេស្ដាប់ត្បិតអញនឹងលុបឈ្មោះអាមេឡេកចេញពីក្រោមមេឃនេះឲ្យអស់រលីងមិនឲ្យនឹកឃើញទៀតសោះឡើយគ្រានោះម៉ូសេក៏ស្អាងអាសនាមួយដាក់ឈ្មោះថាយេហូវ៉ានីសេដោយថាព្រះយេហូវ៉ាដែលទ្រង់គង់លើបល្ល័ង្កទ្រង់បានបើកទ្រង់បានលើកព្រះហស្ថស
្បត់ថាត្រង់នឹងច្បាំងនឹងសាសអាមាលេកគ្រប់ទាំងដំណរតរៀងទៅអរគុណព្រះអង្គយើងមើលសាច់រឿងទៅនេះយើងឃើញថាសាសនេះពេលដែលអ៊ីសរ៉ាអែលបានចេញពីអេជីបមកគឺមកស្ទាក់ច្បាំងមកស្ទាក់ច្បាំងនឹងសាសអ៊ីសរ៉ាអែលហើយដូច្នេះយើងគិតពីសម័យយើងថ្ងៃនៅពេលមនាមនុស្សម្នាក់បានចេញមកជឿព្រះយេស៊ូវគ្រីស្ទអរិយវាមានឲ្យមកស្រួលទេវាស្ទាក់ច្បាំងជាមួយអ្នកនឹងប្រឆាំងជាមួយអ្នកនឹងហើយសាសនេះដូចគ្នាពីព្រោះយ៉ាងម៉េចព្រៀបសាសនេះដូចជាអរិយចឹងឯងពីព្រោះយ៉ាងម៉េចអ៊ីសរ៉ាអែលចេញមកធ្វើដំណើរមកមកដីសន្យាវាមិនវានាំគ្នាលើកតបមិនស្ទាក់ច្បាំងហើយស្មូសេមិនមកឲ្យយូស្វេនឹងកើតតបទៅច្បាំងជាមួយហើយដូច្នេះយើងឃើញសាច់រឿងមកទៀតដើម្បីឲ្យយើងយល់ពីសម័យឥឡូវហើយនិងសម័យដែលក្នុងពីសញ្ញាចាស់គឺសាច់រឿងរបស់នឹងគឺឲ្យយើងយល់ពីបំណងផាតិរបស់ព្រះអង្គពេលដែលម៉ូសេក៏ឡើងទៅលើភ្នំបានតែគាត់លើកដំបងស្មានដំបងគាត់លើកឲ្យអស់ចឹងពេលណាដែលគាត់លើកដៃគាត់អស់បានន័យថាម៉េចពួកអ៊ីស្រាអែលមានព្រៀបជាងបាទមានព្រៀបជាងពេលណាដៃគាត់រយល្វើយក៏ដាក់ចំអ្នកណាមានព្រៀបជាងយ៉ាបានន័យថាយ៉ាងម៉េចពេលណាយើងជឿព្រះអង្គពេលណាយើងធ្វើទៅតាមព្រះអង្គយើងខំប្រឹងប្រែងជាមួយព្រះអង្គយើងមានព្រៀបជាងអរហត្តក៏ប៉ុន្តែពេលណាយើងខ្សោយល្វើយអរហត្តមានព្រៀបជាងថ្ងៃនេះយើងប្រយ័ត្នឲ្យយើងមានព្រៀបពីព្រោះពេលណាអរហត្តមានព្រៀបជាងយើងស្មានថាយើងនឹងgood ក៏ប៉ុន្តែដល់ចុងបំផុតព្រះអង្គថាអត់ស្គាល់យើងទេពីព្រោះក្នុងជីវិតរបស់យើងអរិយមានព្រៀបជាងរហូតយើងអត់ដឹងក៏ប៉ុន្តែព្រះអង្គចង់ឲ្យយើងមានព្រៀបជាងវិញហើយដូច្នេះអ្នកដែលជួយគឺអ្នកណាររ៉ុនហើយនឹងអ្នកណាហើជួយទ្រដៃព្រះអង្គចង់ពង្រៀនអ្នកគ្រីស្ទៀនថាយើងមិនអាចនៅតែឯងទេយើងត្រូវការអ្នកដែលជួយអ្នកដែលជួយយ៉ាងម៉េចដែលគេទ្រដៃទ្រឲ្យបានយើងជួយឲ្យទិដ្ឋានឲ្យគ្នាទៅវិញទៅមកខ្ញុំឲ្យយើងខ្សោយល្វើយពីព្រោះពេលណាយើងខ្សោយល្វើយដូចជាម៉ូសេជិះពេលណាគាត់ល្វើយគាត់ចុកដៃរយដៃគាត់ដាក់ដៃចុះអ្នកណាមានព្រៀបជាងសាសយេសាសនេះបានថាព្រៀបដូចជាអរៈអញ្ចឹងអរៈវាមានព្រៀបជាងហើយបាទហេតុនេះខ្ញុំឲ្យយើងល្វើយឲ្យសោះហេតុនេះបានឲ្យព្រះអង្គឲ្យយើងមានអ្នកជួយហេតុនេះអ្នកដែលត្រដៃអ្នកដែលការពារអ្នកដែលយកថ្មមកឲ្យអង្គុយបានថាអ្នកគ្រីស្ទានដែលយើងនៅជាមួយគ្នាបានន័យថាយើងត្រូវការទិដ្ឋានឲ្យគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកដើម្បីឲ្យយើងបានរឹងមាំដើម្បីយើងមានព្រៀបឃើញមានព្រៀបលើអរៈបើស្នាជាយើងល្វើខ្សោយអរៈមានព្រៀបជាងហើយហើយយើងឃើញពីសាច់រឿងដែលព្រះអង្គបង្រៀនហើយជាយើងឃើញថាលោកម៉ូសេយ៉ាងម៉េចគាត់ពេលណាដែលគាត់លើកដៃទៅកាពីបានប្រាប់ថាសាសអ៊ីស្រាអែលមានព្រៀបជាងក៏ប៉ុន្តែនៅពេលដែលកដាក់ដៃចោះអាសាអាមាលេកនឹងវាមានព្រៀបជាងបានថាអ្នកគ្រីស្ទានដូចគ្នាដែរតែយើងធ្វើប្រហែលបានថាអារ៉ាប់វាមានព្រៀបជាងហើយហើយបានឲ្យយើងជួយគ្នាទៅវិញទៅមកក្នុងការយើងអធិដ្ឋានក្តីក្នុងការដែលយើងរៀនព្រះបន្ទូលក្តីគឺយើងជុំគ្នាដើម្បីស្ដាប់ឥងរៀនដើម្បីឲ្យយើងមានព្រៀបជាងអារ៉ាសាតាំងកុំឲ្យវាមានព្រៀបជាងយើងអសោះបាទហើយយើងមើលតទៅទៀតកាលតែនឹងយើងក្រានិជាមកយើងចាប់អារម្មណ៍បានន័យថាមានព្រៀបជាងនេះពិបាកណាស់ណាព្រោះយើងគិតថាយើងនឹងអត់អីទេក៏ប៉ុន្តែគេមានព្រៀបជាងយើងហើយបើយើងនៅថាយើងនឹងខ្លាំងក៏ប៉ុន្តែយើងចាញ់ព្រៀបគេហើយយើងអត់ដឹងទៀត
អានអស់យើងវិយ័តមែនទេពីព្រោះព្រះបន្ទូលប្រាប់យើងយើងច្បាស់ហើយនេះប្រាប់យើងតទៅទៀតថាម៉េចយើងមើលពីខ12ថាតែម៉ូសេទៅជារយដៃហើយបានជាយកថ្មមកដាក់ឲ្យគាត់លោកអង្គុយរួចអារ៉ុននឹងហើក៏ឈរត្រដៃលោកទាំងសងខាងដូច្នេះដៃលោកបាននៅនឹងដដែលដរាបដល់ថ្ងៃលិចហើយដូច្នេះព្រះអង្គចង់ឲ្យយើងសេចក្តីជំនឿរបស់យើងកុំឲ្យល្វើយឬក៏ទួនឲ្យយើងនៅនឹងដដែលរហូតអស់មួយជីវិតថ្ងៃលិចគឺសំដៅទៅលើអស់មួយជីវិតរបស់យើងពីព្រោះយើងច្បាំងជាមួយវាអត់មែនយកឈ្នះតែម្ដងហើយទេកន្លែងនេះប្រាប់យើងថាពេលណាយើងអ្នកដែលខ្សោយអត់មានព្រីជាងហើយដូច្នេះបានន័យថាធ្វើយ៉ាងណាឲ្យយើងនៅនឹងដដែលអស់មួយជីវិតបានយើងអាចយកឈ្នះវាបានអស់មួយជីវិតរបស់យើងឲ្យនៅនឹងដដែលកុំឲ្យសេចក្តីជំនឿរបស់យើងត្រេកត្រោតទៅតាមដូចថាអ្វីដែលបោកបញ្ឆោតយើងនោះឡើយឲ្យយើងនៅនឹងដដែលរហូតអរគុណព្រះអង្គរួចព្រះយេហូវ៉ាទ្រង់បានមានបន្ទូលដល់ម៉ូសេថាចុះគាត់រឿងនេះទុកគាត់រឿងនេះចុះនេះចុះក្នុងសៀវភៅទុកជាសេចក្តីរំលឹកពេលឲ្យរំលឹកដល់អ្នកគ្រីស្ទានអ្នកដែលជឿព្រះអង្គកុំឲ្យយើងធ្វើប្រហែលសោះហើយនិទានប្រាប់ឲ្យយូស្វេឲ្យយូស្វេស្ដាប់បិទអាយនឹងលុបឈ្មោះអាម៉ាឡេកចេញពីក្រោមមេឃនេះឲ្យអស់រលីងថ្ងៃមួយព្រះអង្គនឹងធ្វើឲ្យអរិយបាត់ពីផែនដីនេះបាត់ហើយដូច្នេះយើងនឹងសោយវាជាមួយព្រះអង្គនឹងបាត់ចេញក៏ប៉ុន្តែយើងមើលតទៅទៀតមិនតន់ជាប់ទេថាម៉េចមិនឲ្យនឹកឃើញទៀតសោះឡើយពេលដែលយើងទៅនៅមួយព្រះអង្គគឺយើងអាចនឹកឃើញពីការនឹងទៀតបាត់បណ្ដោយគ្រានោះម៉ូសេក៏ស្អាងអាសនាមួយដាក់ឈ្មោះថាយេហូវ៉ានីស៊ីដោយថាព្រះយេហូវ៉ាដែលគង់លើបល្ល័ង្កទ្រង់បានលើកព្រះហស្តស្បត់ថាទ្រង់នឹងច្បាំងនឹងសះអាម៉ាឡេកគ្រប់ទាំងដំណតរៀងទៅហើយព្រះអង្គបានច្បាំងនឹងអរិយសាតាំងគ្រប់ដំណអស់អ្នកគ្រីស្ទានដែលជឿដល់ព្រះអង្គចង់យកឈ្នះយកព្រៀបលើវាតាំងតែប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គបើថាយើងយកទៅកម្លាំងខ្លួនយើងអាចឈ្នះវាទេពីព្រោះព្រះអង្គច្បាំងគ្រប់ទាំងដំណអ្វីព្រះបន្ទូលរបស់ព្រះអង្គនេះឯងអស់ដំណយើងទៅអ្នកដំណក្រោយត្រូវតែប្រព្រឹត្តតាមព្រះបន្ទូលនេះព្រោះព្រះអង្គច្បាំងជំនួសក៏ប៉ុន្តែតើតើយើងធ្វើតាមព្រះបន្ទូលនេះឯងព្រះអង្គច្បាំងជំនួសយើងគ្រប់ដំណទាំងអស់អ្នកដែលជឿដល់ព្រះអង្គត្រូវតែធ្វើតាមព្រះបន្ទូលព្រះអង្គហើយប្រព្រឹត្តតាមនោះហើយព្រះអង្គនឹងជួយឲ្យជាគ្រប់ដំណព្រះអង្គច្បាំងជំនួសទាំងអស់ក៏ប៉ុន្តែយើងថាព្រះអង្គច្បាំងជំនួសយើងអត់ខ្វល់មែនមែនទេគឺយើងត្រូវតែយកព្រះបន្ទូលព្រះអង្គនេះឯងមកអនុវត្តមកធ្វើតាមហើយព្រះបន្ទូលនោះមានអំណាចហើយព្រះបន្ទូលណាដែលច្បាំងជំនួសយើងយើងមានព្រះបន្ទូលយើងប្រព្រឹត្តតាមបានន័យថាគ្រប់ដំណដែលយើងនឹងច្បាំងជាមួយវាអរគុណព្រះអង្គយើងមើលតទៅទៀតនៅក្នុងគម្ពីរចៅយកថាចំពោះ25ទៅមុខទីនៅក្នុងទំព័រ270ពុំ25ខ17ដល់ខ19ខ្ញុំអានជូនជូននឹកចាំពីការដែលសាសអាម៉ាឡេកបានធ្វើដល់ឯងតាមផ្លូវក្នុងគ្រាឲ្យក្នុងកាលដែលឯងចេញពីស្រុកអេជីបមកនោះ
គឺជាគឺគេបានមកទាស់នឹងឯងតាមផ្លូវក្នុងកាលដែលឯងអស់កម្លាំងហើយល្វើយគេបានវាយពួកអ្នកខ្សោយដែលដើរខាងក្រោយឥតមានកោតខ្លាចដល់ព្រះសោះអរគុណព្រះអង្គពេលមើលកន្លែងនេះមិនឲ្យអ្នកគ្រីស្ទាននឹកចាំថាពេលណាដែលយើងចាប់ផ្ដើមទទួលព្រះយេស៊ូវគ្រីស្ទបាននិយាយថាម៉េចអរៈនឹងវាមកស្ទាក់មកវាយតាមផ្លូវដែលពួកអ្នកដែលខ្សោយល្វើយអត់វាអត់មានខុសអត់មានកោតខ្លាចព្រះទេណាវាចង់បានតែអ្នកដែលយ៉ាងណាដែលខ្សោយល្វើយដែលប្រហែសគឺវាមកវាយធ្វើឲ្យដួលហើយនឹងអរៈសាតានហើយទៅកំពីប្រាប់យើងច្បាស់ហើយថាម៉េចឲ្យលឹកចាំពីការដែលសាសអាម៉ាឡេធ្វើដល់ឯងតាមផ្លូវអត់ឈិនមិនមែនយើងគ្រាន់ថាអូយើងជឿព្រះអង្គហើយយើងបានរួចខ្លួនអត់មានខ្វល់ឲ្យលឹកចាំពីអរៈសាតានមិនមែនធម្មតាកំពីនិយាយពីរឿងអរៈហើយនឹងនិយាយពីរឿងព្រះហើយនឹងនិយាយពីរឿងមនុស្សគឺមិនមែនធម្មតាឡើយគឺនិយាយយើងគឺថាប្រាប់យើងពីអរៈដែលធ្វើរបៀបម៉េចនៅគុណព្រះអង្គហើយឆ្លេះចូលយើងនឹងចាំបណ្ដាយើងអ្នកគ្រីស្ទានបណ្ដាយើងខ្សោយយើងល្វើយគឺវាធ្វើហើយកូពីប្រាប់កន្លែងនេះបើថាម៉េចវានឹងមកវាយហើយវាមកអុកឡុកហើយពេលណាដែលយើងខ្សោយយើងល្វើយហើយដូច្នេះឲ្យយើងប្រយ័ត្នហើយមើលកូពីសាំយូអែលតទៅទៀតកូពីសាំយូអែលនឹងទៅមុខបន្តិចនៅក្នុងទំព័រ384សាមយ៉ាលទី1ចំពោះ15ខ1ដល់ខ3ទីមានជួរថាគ្រានោះសាមយ៉ាលទូលទៅសួរទូលទៅសួរថាព្រះយេហូវ៉ាទ្រង់បានចាប់ទូលបង្គំមកឲ្យចាក់ប្រេងតាំងត្រង់ឡើងជាស្ដេចលើអ៊ីស្រាអែលជារាជត្រង់ដូច្នេះសូមត្រង់ស្ដាប់តាមព្រះបន្ទូលនៃព្រះយេហូវ៉ាឥឡូវនេះចុះព្រមព្រះយេហូវ៉ានៃពួកពលបរិវារត្រង់មានបន្ទូលដូច្នេះថាអាយនឹកចាំពីការដែលពួកអាម៉ាឡេធ្វើដល់ពួកអ៊ីស្រាអែលហើយគឺពីការដែលគេបានឈួររាំងផ្លូវបងប្អូនចាំកន្លែងនេះសិតតែមិនធម្មតាទេឈររាំផ្លូវអរិយនៅពេលណាដែលយើងចាក់ដើមជឿព្រះយេស៊ូវគ្រីស្ទវាមិនវាឈររាំផ្លូវវាឡើយយើងទៅទេកូពីប្រាវាឈររាំផ្លូវវាទោះជាមួយអ្នកដែលជឿព្រះច្បាំងជាមួយបាទក្នុងកាលដែលអ៊ីស្រាអែលឡើងចេញពីស្រុកអេជីបមកដូច្នេះចូលទៅវាយពួកសាសអាម៉ាឡេកឥឡូវចុះព្រមទាំងបំផ្លិចបំផ្លាញគេទាំងប៉ុន្មានឲ្យអស់រលីងទៅកុំត្រាប្រណីដល់គេឡើយគឺត្រូវឲ្យសំឡាប់ទាំងប្រុសទាំងស្រីទាំងកូនក្មេងនិងកូនដែលនៅបៅផងទាំងកូនទាំងជាមទាំងអូតហើយនឹងលាដែរបងឲ្យសំឡាប់ទាំងអស់កុំឲ្យត្រាប្រណីពីព្រោះយើងប្រៀបធៀបបើយើងគិតពីធម្មតាយើងថាអូសម្រាប់មនុស្សនេះសាហាវក៏ប៉ុន្តែព្រះអង្គឲ្យយើងប្រៀបពីអរិយសត្វតាំងតែវាជាខ្មាំងរបស់យើង
កុំឲ្យយើងត្រូវបណ្ដៃស្លាប់ទាំងអស់កុំឲ្យទុកដូច្នេះឲ្យឡើងទៅច្បាំងជាមួយតែសូមក៏ទៅវិញក៏ទៅធ្វើមែនទេការទាំងអស់ហ្នឹងក៏ទៅអត់តែបើយើងមើលមកទៀតយើងឃើញថាយ៉ាងម៉េចនៅក្នុងសំយាអរដាលទី1:15បើនៅមើលពី8ទៅ9ប្រហែលជូនថាបើយើងមើលពីលើមកយើងមិនសាច់រឿងច្រើនក៏ប៉ុន្តែយើងអត់សូវមានពេលខ្ញុំចង់ឲ្យបងប្អូនខ្ញុំអានកន្លែងខ្លីៗបងប្អូនចាប់អារម្មណ៍ថាក៏ចាប់បានអាកជាស្ដេចសាអាមេឡេឈ្មោះអាកនេះគឺជាស្ដេចសាអាមេឡេនោះមកទាំងរស់ចាប់បានមកទាំងរស់តែកាប់រលំពួកជនដោយមុខដាវហើយអាកនោះសូលនឹងពលតបបានទុកឲ្យនៅវិញព្រមទាំងសត្វដែលល្អល្អក្នុងហ្វូងជៀមហ្វូងគោនិងសត្វដែលធាត់ធាត់ហើយកូនជៀមនឹងរបស់ដែលល្អល្អទាំងប៉ុន្មានផងគេមិនព្រមបំផ្លាញឲ្យអស់រលីងទេតែឯសត្វណាដែលស្គមស្គាំងមានតម្លៃតិចនោះគេបានបំផ្លាញចេញទាំងអស់វិញអូខេហើយដូច្នេះយើងមើលខខាងលើព្រះអង្គថាម៉េចឲ្យទៅបំផ្លាញអស់មិនចឹងក៏ទៅដល់ខខាងក្រោមនេះសូលទៅវាយឈ្នះឲ្យអស់គាត់សម្លាប់គេទីច្រើនក៏ប៉ុន្តែគាត់ទុកស្ដាច់ហើយនឹងរបស់ណាដែលថត់ថត់ហើយអាណាស្គមស្គមក៏បំផ្លាញមែនទេយើងព្រាបមកយើងដល់ថ្ងៃពេលណាដែលយើងជឿព្រះអង្គហើយមែនទេព្រះអង្គថាអាវ័យរបស់ចាស់ដែលនៅក្នុងខ្លួនឯងទាំងអស់ត្រូវបំផ្លាញឲ្យអស់កុំឲ្យទុកឡើយមែនទេយើងមិនទេយើងថាការដែលយើងធ្វើអង្គមរូបព្រះអានោះវាស្គមហ្នឹងមែនទេអត់មានតម្លៃសម្រាប់យើងអត់បញ្ហាទេយើងមិនខ្លាចទេណាការកាប់សម្លាប់មនុស្សហ្នឹងស្គមតម្លៃទេណាការនិយាយដើមគេអានេះគេនឹងថត់ឡើយដល់ល្អអត់ត្រូវចាក់លះបងទេហ៎បាទអត់លះបងទេការពូតពោអានេះថត់ថត់អានេះអត់អត់ព្រមលះបងទេហើយដល់ការអ្វីដែលចំណែនឈ្នានេះអីនឹងការអត់នឹងវានឹងធាត់ធាត់ធ្វើឲ្យយើងសុបាយចិត្តបាទធ្វើឲ្យយើងសុបាយចិត្តពីព្រោះអ្នកនឹងមើលទៅការនឹងធាត់បានថារបស់នឹងនៅល្អអត់ព្រមលះបង់ទេព្រោះកពីបង្រៀនយើងឲ្យយើងយល់ពីជំរឿននេះព្រះបន្ទូលហើយឈ្នះឃើញសូលអណាស្គមស្គមមិនថាយើងសប្តាហ៍ថ្ងៃដូចគ្នាដែរយើងឃើញថាការថ្វាយបង្គំព្រះអង្គជាការថ្វាយបង្គំរូបព្រះបានថានឹងស្គមយើងអត់ប៉ះពាល់ទេក៏ប៉ុន្តែអាការទាំងអស់នេះអាអន្តិញទួយដែលយើងមានហ្នឹងយើងគិតថាការនោះថត់ទម្លឹកដូចសម្រាប់យើងអាចចង់បោះបង់ទេតែព្រះអង្គឲ្យម៉េចប្រាប់ប្រាប់ថាម៉េចឲ្យបំផ្លាញទាំងអស់កុំឲ្យទុកក៏ប៉ុន្តែសូមឲ្យបំផ្លាញឲ្យបំផ្លាញទាំងអស់ហើយមិនមែនទុកតែអាការអស់ហ្នឹងទេណាទុកអាមេអរៈហ្នឹងទៀតស្ដាយនៃសះអមលិគឺថាមេធំណាស់អត់ព្រមសម្លាប់ទេមែនទេការទាំងអស់នេះមិនមែនធម្មតាបើយើងមើលកាពីយើងឃើញថាអូកាពីសាំយូអែលឃើញទេព្រះអង្គបង្រៀនប្រាប់ឲ្យទៅហើយព្រះអង្គប្រាប់ថាម៉េចគ្រប់តំណព្រះអង្គនឹងច្បាំងជាមួយវាហើយព្រះអង្គប្រាប់ថាឲ្យកំតិចសាសនាអស់ក៏ប៉ុន្តែសូលឲ្យធ្វើអញ្ចឹងទេទៅហើយបន្តមកគាត់នឹង
យល់របស់ណាដែលល្អល្អរបស់ណាដែលមានតម្លៃគាត់គិតថាមានតម្លៃសម្រាប់គាត់ហើយគ្រីស្ទៀនប្រើតែវិជ្ជាពេលខ្លះយើងគិតថាអូខ្ញុំធ្វើអាការទេពីអានពីពួកមើលទៅអាការដែលថាពូតផោនៅក្នុងលោកីនេះគេនៅតែមានការអស់នឹងការចំណាយការឈ្នានេះគេមានតែទួយវាមិនអីទេការអស់នេះយើងគិតថាជាការមួយដែលថត់សម្រាប់យើងក៏ប៉ុន្តែព្រះអង្គសពហាទេអង្គប្រាប់ថាឲ្យបំផ្លាញអស់អាចឲ្យយើងពិចារណាព្រះព្រះបន្ទូលព្រះអង្គយើងមើលអ្វីឲ្យព្រះអង្គពីសញ្ញាចាស់ទៅសញ្ញាថ្មីគឺព្រះអង្គរៀនយើងផ្លូវមួយថាឲ្យយើងពីយើងព្រះហើយនិងអរឲ្យយើងប្រយ័ត្ននៃតេណានធ្វើបាបដែលយើងមានហើយត្រូវយើងបងឲ្យបំផ្លាញគឺយើងបំផ្លាញស្ដាប់តាមម្ចាស់យើងទៅដើម្បីយើងបានទៅឯនគរឋានសួគ៌បើយើងស្ដាប់តាមម្ចាស់យើងទេយើងបានលេថាអាការអនេះជាវាការល្អនៅភ្នែកយើងមែនទេក៏ប៉ុន្តែនៅចំពោះបណេតព្រះអង្គត្រង់អសហតីទេតែដល់ទៅត្រង់អសហតីត្រង់ធ្វើដល់សូលយមឯងបងប្អូនដឹងទេអរីអរីអូមិនទាំងអរីហើយឆ្នាំបានសំគ្រោះទេអរីបាទហើយយើងមើលតទៅទៀតយើងឃើញថាព្រះអង្គបរៀនយើងឲ្យយើងយល់ពីសាច់រឿងនឹងដើម្បីមកព្រៀបនឹងយើងសប្ដថ្ងៃនេះឲ្យយើងយល់ហើយយើងឃើញនៅក្នុងខ15នឹងនៅក្នុងខ32ហើយនឹង38បងប្អូនមើលនៅក្នុងតពលក្បែរនឹងជាប់នេះ32ខ្ញុំបានថាលំដាប់នោះសាមយូអែលប្រាប់ថាជូនំអកជាស្ដេចនៃសាសអាម៉ាឡេសមកឯនេះអកក៏ដើរមកឯលោកឯលោកងងល់ដោយនៅក្នុងចិត្តថាប្រកបជាសេចក្តីជូរល្វីងនៃសេចក្តីស្លាប់បានកន្លងពោះហើយតែសាមយូអែលមានប្រសាសន៍ថាដាវឯងបានធ្វើឲ្យពួកស្រីស្រីទៅជាអិតកូនដូច្នេះម្ដាយឯងក៏នឹងអិតកូនយ៉ាងដោយយ៉ាងនោះដែររួចសាមយូអែលក៏កាប់អកកំតិកនៅចំពោះព្រះយេហូវ៉ាត្រង់កេលកាលទៅហេសាមយូអែលបានសម្លាប់ស្ដេចនឹងចោលក៏ប៉ុន្តែយើងមើលស្ដេចសូលអាចបានសម្លាប់ទេហើយអ្នកអស់នឹងយល់មកប៉ុន្តែសាមយូអែលហោរារបស់ព្រះមិនគឺសម្លាប់វាចោលតែម្ដងអត់ទុកទេពីព្រោះវាជាខ្មាំងសត្រូវប្រឆាំងយើងសត្វថ្ងៃយើងដូចគ្នាដែរកុំឲ្យយើងទុកអ្វីដែលយើងឃើញថាប្រឆាំងនឹងព្រះបន្ទូលព្រះអង្គសម្លាប់ចោលអស់បាទកំទេចចោលអស់ព្រោះទុកមិនបានទេពីពេលខ្លះវាថាវាធ្វើឲ្យយើងដំបងតែបន្តិចទេយូរយូរអាចទៅជាធំអាចយើងឃ្លាតចេញពីព្រះអង្គកាន់តែច្រើនដូច្នេះយើងមើលតទៅទៀតពីព្រោះទ្រង់មិនបានស្ដាប់តាមព្រះបន្ទូលនៃព្រះយេហូវ៉ាឡើយក៏មិនបានធ្វើដល់សាសអាម៉ាឡេកតាមសេចក្តីក្រើនក្រោធរបស់ព្រះផងហើយនោះបានជានៅថ្ងៃនេះព្រះយេហូវ៉ាមានព្រះបន្ទូលបានប្រព្រឹត្តនឹងទ្រង់យ៉ាងដូច្នេះដែរហើយដូច្នេះយើងឃើញថាប្រព្រឹត្តយ៉ាងម៉េចយើងមើលតទៀតយ៉ាងម៉េចថាម៉េចមួយទៀតព្រះយេហូវ៉ានឹងប្រគល់សាសអ៊ីស្រាអែលជាមួយនឹងទ្រង់ទៅក្នុងកណ្ដាប់ដៃនៃពួកប៉ាឡេស្ទីនដែរថ្ងៃស្អែកទ្រង់ព្រមទាំងពួកបុត្រទ្រង់
ព្រោះអនឹងបានទៅជាមួយនឹងទូបង្គំហើយខ្ញុំមើលសាច់រឿងទៅនេះមិនការដែលអត់ធ្វើតាមសូលនឹងស្លាប់ប្រាប់ថាថ្ងៃស្អែកទាំងបុតទាំងអីនឹងឯងស្លាប់ទាំងអស់អត់មានសល់ទេបើខ្ញុំមើលខ18ម្ដងទៀតខ្ញុំមើលមួយមួយថាពីព្រោះត្រង់មិនបានស្ដាប់តាមព្រះបន្ទូលនៃព្រះយេហូវ៉ាឡើយហើយដូច្នេះព្រះអង្គចង់ប្រាប់អ្នកគ្រីស្ទានឲ្យយល់ថាពេលណាយើងជឿព្រះអង្គហើយធ្វើតាមកុំឲ្យយើងគិតថាព្រះបន្ទូលព្រះអង្គប្រាប់យើងយ៉ាងច្បាស់ហើយយើងចង់ថាមិនអីទេបាននេះថាយើងមិនមែនជាអ្នកស្ដាប់ព្រះបន្ទូលព្រះអង្គទេពីព្រោះសូលដូចគ្នាយើងឃើញសូលក៏ធ្វើយ៉ាងម៉េចក៏ច្បាស់ឈ្នះពេលក៏ច្បាស់ឈ្នះមិនព្រះអង្គថាឲ្យកាប់សម្លាប់ឲ្យអស់សំបីអាសត្វអីក៏ឲ្យយកដែរក៏ប៉ុន្តែមិនសូលយកអាសត្វថត់ថត់អាណាល្អល្អឲ្យយកមកហើយដល់ព្រឹកដល់ពេលសាមយ៉ាអែលប្រាប់ដល់សូលថាមិនថាពីព្រោះត្រង់មិនបានស្ដាប់តាមព្រះបន្ទូលនៃព្រះយេហូវ៉ាឡើយពាក្យនេះសំខាន់ណាស់យើងដូចគ្នាដែរពេលណាព្រះអង្គថាកុំឲ្យខកអសោះយើងថាទីទួយមិនអីទេតើយើងស្ដាប់តាមព្រះបន្ទូលព្រះយេហូវ៉ាព្រះព្រះយេស៊ូវគ្រីស្ទក៏យើងអត់ស្ដាប់តាមបើនេះថាយើងអត់ស្ដាប់តាមទេសូមលោកគ្នាដែរក៏អស់រីកស្ដាប់ទាំងអស់ដោយសារអត់ស្ការដែលអត់ស្ដាប់តាមនឹងឯងយើងតើយើងអត់ស្ដាប់តាមយើងធ្វើតាមចុងក្រោយហ្នឹងបងថាអញអត់ស្គាល់ឯងទេហើយដូច្នេះអ្នកគ្រីស្ទានត្រូវតែប្រយ័ត្នត្រូវតែប្រយ័ត្នពីព្រោះយើងមើលហើយយើងមើលកន្លែងលោកម៉ូសេហើយថាម៉េចដៃដែលលើកនឹងច្បាំងអស់មួយជីវិតមិនមែនធម្មតាទេច្បាំងរហូតហើយនេះយើងឃើញខកពីទៅនេះបានបញ្ជាក់ឲ្យយើងដឹងថាពេលណាព្រះមានបន្ទូលយ៉ាងណាឲ្យយើងធ្វើយ៉ាងហ្នឹងម្ចាស់យើងប្រាប់ម៉េចយើងធ្វើយ៉ាងហ្នឹងកុំឲ្យដោយពាក្យនេះឡើយពាក្យនេះថាម៉េចពីព្រោះត្រង់មិនបានស្ដាប់តាមព្រះបន្ទូលនៃព្រះយេហូវ៉ាយើងត្រូវតែស្ដាប់តាមក្នុងកពីប្រាប់យើងយ៉ាងណាយើងធ្វើតាមនោះហើយដែលយើងនឹងបានព្រះអង្គនឹងមកពាក្យនឹងយើងហើយជួយយើងព្រះអង្គជួយយើងពីព្រោះព្រះអង្គថាច្បាំងជំនួសយើងហើយក៏ប៉ុន្តែយើងក៏ធ្វើតាមព្រះបន្ទូលនឹងទៅបើណាយើងអត់ធ្វើតាមទេបើនេះថាយើងអត់ស្ដាប់តាមទេអ្វីដែលព្រះអង្គប្រាប់យើងគិតថាអត់ផ្លូវនេះវាប្រសើរជាងផ្លូវនេះវាចំណេញជាងពីព្រោះគាត់គិតថាបណ្ដឹងទាំងអស់នេះទៅវាខាតបើយកមកវាចំណេញក៏ប៉ុន្តែព្រះអង្គអត់សព្ទហានតិទេអ្វីដែលព្រះអង្គមិនសព្ទហានតិយើងគំគិតថាចំណេញទៅជាខាតវិញទេបើព្រះអង្គសព្ទហានតិអ្វីដែលយើងគិតថាជាខាតទៅចំណេញវិញយើងវិញពីព្រោះព្រះអង្គសព្ទហានតិព្រះអង្គនឹងឲ្យយើងចំណេញអូខេហើយបើយើងមើលសាច់រឿងបន្តទៅទៀតយើងឃើញថាសាសនឹងមិនមែនធម្មតាទេពីព្រោះនៅក្នុងកូពីសាមយ៉ាអែលទី2បងប្អូនមើលសាច់រឿងទៅនឹងមួយទៀតអរ៉ាវិជ័យយុចិត្តណាសាមលេខនេះមិនទេនៅពេលដែលស្អែកឡើងដែលសូលទៅច្បាំងសាច់រឿងខ្ញុំក៏និយាយសាច់រឿងទេច្បាំងសូលបានដាក់រំពេងជាប់ឲ្យស្លាប់ប៉ុន្តែមិនទាន់ស្លាប់ទេឃើញសាមលេខនេះសួរថានឹងណាសាសអមលេខហើយអានោះមិនមកសម្លាប់គាត់អញ្ចឹងហ៎អានោះសម្លាប់ហើយយល់ទេយល់មកគាត់ទៅឲ្យណាគេបងប្អូនចាំទេសាច់រឿងយូមកគាត់ទៅឲ្យដាវីតអូយូទៅឲ្យដាវីតនឹងប្រាប់ថាម៉េចអូសូលស្លាប់ចេះចេះហើយវាយកទៅណាទៅវាចង់ទៅយកចិត្តយាហេតុដូច្នេះដាវីតមិនសម្លាប់អាអ្នកកំឡោះនឹងចៅទៀតអូខេហេតុដូច្នេះសាសនឹងតំណាងពីអរិយសត្វតាំង
បានឆ្នះពេលខ្លះពេលណាវាបំផ្លាញម្នាក់នឹងចោលហើយវាទៅលួងលោមអ្នកមួយទៀតដែរអរៈចេះណាស់ហើយដូច្នេះបានឲ្យយើងប្រយ័ត្នជាមួយវាពីព្រោះវាជាខ្មាំងសត្រូវដែលយើងច្បាំងជាមួយវារាល់ថ្ងៃមិនមែនមកពេលទេហើយដូច្នេះបានឲ្យយើងប្រយ័ត្នមែនទេហើយពីអ្វីដែលនៅក្នុងនេះដូចខ្ញុំនិយាយមិញថារបស់ដែលស្គមបើណាយើងអាចចាប់អារម្មណ៍ក៏ប៉ុន្តែរបស់ធាត់ព្រះអង្គមិនសពហាទេយើងថាមិនអីទេបើន័យថាចុងក្រោយដោយសូលហ្នឹងឯងបើហើយព្រះអង្គប្រាប់យើងហើយយើងត្រូវតែធ្វើតាមកុំឲ្យយើងគិតថាអាការនេះមិនអីទេពីព្រោះយើងរស់នៅលើផែនដីនេះយើងដូចតែគេដូចតែឯងបើយើងមិនធ្វើអញ្ចឹងយើងរស់មិនស្រួលអត់ទេព្រះអង្គថាកុំឲ្យត្រាប់តាមសម័យនេះហើយជាបណ្ដាយើងយកព្រះបន្ទូលកុំឲ្យយើងយកតែមកឃ្លាយើងគិតពីព្រះបន្ទូលដែលព្រះអង្គបង្រៀនយើងតែយើងត្រាប់តាមសម័យនេះយើងនឹងជាប់តោហើយបើឲ្យត្រាប់តាមទេហើយបើយើងអត់ត្រាប់តាមយើងធ្វើតាមព្រះបន្ទូលព្រះអង្គព្រះបន្ទូលព្រះអង្គនឹងឲ្យយើងរួចបាទអរគុណហើយសូមព្រះអង្គបន្ទាបពោពីព្រោះយើងរៀនពីការរបស់នេះនៅក្នុងពីសញ្ញាចាស់វិញពេលខតែបង្ហាញយើងពីអ្វីដែលយើងកំពុងតែប្រព្រឹត្តទៅថ្ងៃនេះដើម្បីយើងប្រយ័ត្នបាទសូមព្រះអង្គបន្ទាបពោ